យោធាអ៊ុយក្រែនបានអះអាងនៅក្នុងថ្ងៃច័ន្ទទី4ខែមេសានេះថាឥឡូវនេះរុស្ស៊ីចាប់ផ្ដើមចល័តទ័ពបម្រុងហើយដើម្បីត្រៀមបញ្ជូនមកប្រយុទ្ធនៅក្នុងតំបន់ត្រីភូមិតែម្ដងនៅទឹកទី2នៅក្នុងដំបន់ដនបាសយោធាអ៊ុយក្រែនបានអះអាងថាទ័ពបម្រុងដែលរុស្ស៊ីកំពុងតែចល័តដោយសម្ងាត់នេះមានចំនួនប្រហែលជា60000នាក់ឯណោះប៉ុន្តែភាគីខាងរុស្ស៊ីមិនទាន់បានចេញមកឆ្លើយតបអ្វីនោះនៅឡើយទេជំវិញការអះអាងរបស់អ៊ុយក្រែននេះ បាទបីជាយ៉ាងណាលោកប្រធានអ្នកតបដីវ្លាដីមៀពូទីនធ្លាប់បានលើកឡើងកាលពីខែមុនរយហើយថាលោកមិនបញ្ជូនទាហានបំរងឬទាហានកੈਂថ្មីមកប្រយុទ្ធនៅអ៊ុយក្រែននោះឡើយសូមបញ្ជាក់ថាសម្រាប់កសែភ្នែកលោកខាងលិចមើលឃើញថាលោកពូទីនសម្រេចដកតបថយចេញពីតំបន់ក្បែររដ្ឋាភិបាលរ៉ូទិនីគីវនិងតំបន់សំខាន់សំខាន់មួយចំនួនទៀតដោយដឹងថាទំនោងជាមិនអាចទៅរួចជាមួយនឹងតបដោះស្វិតស្វាយរបស់អ៊ុយក្រែនប៉ុន្តែសម្រាប់វិមានក្រំឡាងបានលើកឡើងថា តាមពិតក្នុងវេលាដែលមានពូទីនបានលើកឡើងតាំងពីដើមទីមកម្ល yeah, <runner> ៉េ no ះថាប្រតិបត្តិការយោធាពិសេសនៅអ៊ុយក្រែនគឺដើម្បីរំដោះពលរដ្ឋនៅក្នុងតំបន់ដែលបាក់ពីក្រញាំពូណាស៊ីនិយមតែប៉ុណ្ណោះហើយការវិលមុខទៅកាន់តំបន់ក្បែររ៉ូទិនីគីវនិងតំបន់សំខាន់សំខាន់ផ្សេងទៀតគឺដើម្បីបំផ្លាញហេដ្ឋារចនាសម្ព័ន្ធរបស់អ៊ុយក្រែននិងបន្ថយកម្លាំងតបរបស់អ៊ុយក្រែនដើម្បីកម្អោយមានឱកាសពូនកម្លាំងឡើងវិញនៅក្នុងតំបន់ដានបាក់តែប៉ុណ្ណោះ ក្រោយតបរុស្ស៊ីវិញបង្វិចដកថយដើម្បីបដោតគោលដៅលូកាប្រយុទ្ធនីតិភៀកខាងកើតវិញនោះតបអ៊ុយក្រែនបានចាប់ផ្ដើមចេញល្បាតឡើងវិញហើយក៉ាពីចុងសប្ដាហ៍នៅក្នុងផ្នែកខ្លះនៃតំបន់ឈីនីហ៊ីវដែលតបរុស្ស៊ីវិញដណ្ដើមយកកាន់កាប់បានមួយរយៈវត្តមានជាថ្មីរបស់កងតបអ៊ុយក្រែនបានធ្វើឲ្យប្រជារដ្ឋនៅតំបន់នេះមានការសុបាយចិត្តយ៉ាងខ្លាំងនិងទទួលស្វាគមន៍យ៉ាងកក់ក្ដៅបំផុត រដ្ឋាភិបាលអ៊ុយក្រែនបានលើកឡើងថាតបរបស់ខ្លួនយោធាបានក្រងនឹងភូមិសរុបចំនួន30នៅក្នុងตำบลគៀវមុខវិញបើកិតចាប់តាំងពីពេលដែលរុស្ស៊ីចាប់ផ្ដើមដកថយទៅវិញនោះអាញាធិបតីអ៊ុយក្រែនបានចោទប្រកាន់ទៅរុស្ស៊ីថាមានចេតនារៀបមីននៅតាមตำบลដែលស្ថិតនៅបែកខាងជើងប្រទេសអ៊ុយក្រែនផងដែរបើទោះបីជាយ៉ាងណាក្រសួងការបរទេសរុស្ស៊ីមិនបានឆ្លើយតបទៅនឹងសំណើនៃការបំភ្លឺជំវិញការចោទប្រកាន់អំពីការរៀបមីននេះឡើយ ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានប្រកាសប្រាប់អ្នកសារព័ត៌មាន CBS ថាលោកបដិញ្ញាជចចាររោគสันติភាពជាមួយនឹងរុស្ស៊ីឱ្យបានជោគជ័យបើទោះបីជាខាងរុស្ស៊ីបានបង្កវិនេរសកម្មយ៉ាងធំធេងលើប្រទេសខ្លួនក៏ដោយនេះឱកាសនៃបົດសម្ភាសន៍ដ៏ដាច់នោះលោក Volodymyr Zelensky បានលើកឡើងថាការចចារបញ្ចប់សង្គ្រាមពិតជាពិបាកហើយក្នុងនាមលោកជាប្រធានាធិបតីលោកត្រូវតែទទួលបន្ទុកកិច្ចការនេះ លោកបានបន្ទោថាមានតែកិច្ចចរចាតែប៉ុណ្ណោះទើបអាចបញ្ជាមិនឲ្យមានមនុស្សរាប់លានអ្នកបាត់បង់ជីវិតដោយសារสงครามនេះដោយឡែកភ្នាក់ងារខាងរុស្ស៊ីអែនេះវិញកំពុងតែរងការថ្កោលទោសបន្តបន្ថែមទៀតក្រោយទទួលព័ត៌មានថាមានពលរដ្ឋស៊ីវិលនៅអ៊ុយក្រែនជាពិសេសនៅក្នុងទីក្រុងប៊ូឆាត្រូវបានសម្ຫຼាប់យ៉ាងរង្គាលដោយសារតែស្នាដៃរបស់ទាហានរុស្ស៊ី អ្នកនាំពាក្យក្រសួងការបរទេសរុស្ស៊ីលោកស្រីម៉ារីយ៉ាបានមានប្រសាសន៍ថារដ្ឋាភិបាលទីក្រុងមូស្គូរបស់ខ្លួនកំពុងតែស្នើឲ្យបើកកិច្ចប្រជុំក្រុមប្រឹក្សាសន្តិសុខជាមួយនឹងអង្គការសហប្រជាជាតិហើយដើម្បីពិភាក្សាជុំវិញបញ្ហាដែលទីក្រុង Kyiv បានលើកឡើងនៅក្នុងទីក្រុងប៊ូឆាហើយរុស្ស៊ីបានចោទថាអ៊ុយក្រែនមានបំនាំប្រព្រឹត្តរឿងនេះរំខានដល់កិច្ចចរចានឹងបំផ្ទੂមអំពើហិង្សាជាថ្មីម្ដងទៀត ដោយឡែកគណៈដែលទាហានរុស្ស៊ីនៅដំបន់មួយចំនួនត្រូវបានបញ្ជាឲតថយទីភ្នាក់ងារស៊ើបការសម្ងាត់របស់យោធាអង់គ្លេសបានរាយការថាឆាកប្រយុទ្ធយ៉ាងក្តៅគគុកនៅដំបន់ភាគខាងត្បូងទីក្រុងម៉ារុពលនៅតែបន្តកើតមានលាយទេគណៈដែលរុស្ស៊ីកំពុងតែមានបំណងកាន់កាប់ដំបន់ទីក្រុងកំពុងផែនេះឲ្យទាល់តែបាន បើយងតាមសំដីរបស់ក្រសួងការបរទេសអង់គ្លេសបានឲ្យដឹងថាទីក្រុង Mariupol គឺបន្តរងការវាយប្រហារឥតស្រាកស្រានពីសម្ណាក់កងទ័ពរុស្ស៊ីប៉ុន្តែកងទ័ពអ៊ុយក្រែនក៏នៅតែបន្តឈូសជើងយ៉ាងរឹងមាំគ្រប់គ្រងស្ថានភាពផងដែរលោកដេស្តាបជីទីមេត្រីតើប្រជាជនប្រទេសគូដាក់ទណ្ឌកម្មបន្ថែមប្រឆាំងរុស្ស៊ីតើតើទៅនឹងប្រតិកម្មនៅក្រុង Bucha ឬទេសម្រាប់ប្រធានាធិបតីបារាំងលោកអេម៉ានុអែលម៉ាក្រុងនឹងយល់ខើញ ក្រុមជុលព្រមអឲមានការដាក់តន្តកម្មប្រឆាំងរុស្ស៊ីជាថ្មីនៅក្នុងតន្តកម្មថ្មីប្រឆាំងរុស្ស៊ីនេះលោកម៉ាក្រុងបានផ្ដោតសំខាន់ឬប្រេងនិងជុំថ្មដែលអឺរ៉ុបបានតែងទៅរុស្ស៊ីតាមលោកម៉ាក្រុងតន្តកម្មថ្មីប្រឆាំងរុស្ស៊ីនេះអាចធ្វើឡើងនៅក្នុងក្របខ័ណ្ឌអឺរ៉ុបនិងក្របខ័ណ្ឌរបស់ប្រទេសនីមួយនីមួយលោកម៉ាក្រុងបានបញ្ជាក់ជាថ្មីថារូបភាពនៅប៊ូឆាជារូបភាពតក់ស្លុតខ្លាំងណាស់និងដែលគេមិនអាចទ្រាំមើលនឹងភ្នែកបាន តាមលោកម៉ាក្រុងរូបភាពនេះបង្ហាញយ៉ាងច្បាស់ក្រឡែតពីអุกម្មសង្គ្រាមហើយជួនដៃដល់នឹងត្រូវឱកាត់ទោសព្រោះគេនឹងមិនអាចមានសន្តិភាពដោយគ្មានយុត្តិធម៌បានទេយេសស្ដាប់ប្រសាស្ប្រធានាថ្បៃបារាំងដែលផ្ដាល់បដសម្ភិសិដ្ឋដល់វិទ្យុបារាំងអន្តរជាតិ Euh, je pense qu'on est tous extrêmement choqués et nous l'avons condamné avec la plus grande fermeté deuxièmement donc bon រូបភាពពិតជាពិបាកត្រាំមើលនឹងផ្នែកណាខ្ញុំគិតថាទាំងអស់គ្នាពិតជាមានការតក់ស្លុតខ្លាំងណាស់ហើយយើងបានថ្កោលទោសយ៉ាងចាស់ដៃបន្តមកវាច្បាស់ណាស់ថានៅពេលនេះមានអំរុយមួយចំនួនដែលបញ្ជាក់ពីអุกរិទ្ធកម្មសង្គ្រាមគឺទីហេតុរុស្ស៊ីដែលបានចូលទៅប៊ូឆាដូច្នេះ យើងបានត្រៀមខ្លួនដើម្បីចូលរួមស៊ើបអង្កេតជាមួយរដ្ឋដំណាក់អ៊ុយក្រែនដែលកំពុងបើកការស៊ើបអង្កេតគេត្រូវតែមានទលាការអន្តរជាតិក្រុមជំនន់ដែលដាល់បានប្រព្រឹត្តអุกម្មនេះនឹងត្រូវទទួលការកាត់ទោសខ្ញុំគិតថាមានលំរយមួយចំនួនដែលកំណត់ជាទង្វើរបស់ទីហានរុស្សីវានឹងគ្មានសានិភាពដោយគ្មានយុត្តិធម៌បានទេអ្វីដែលបានកើតមាននៅប៊ូឆាតម្រូវឲ្យមានដំណកម្មថ្មី នឹងវិធានការច្បាស់លាស់យើងនឹងរៀបចំតនកម្មនឹងវិធានការថ្មីជាមួយដៃគូអឺរ៉ុបពិសេសជាមួយប្រទេសអាឡម៉ង់យើងក៏នឹងចាត់វិធានការបន្ថែមជាលក្ខណៈឯកជនដែរចំពោះខ្ញុំខ្ញុំយល់ព្រមឲ្យមានតនកម្មថ្មីទៀតពិសេសបដោតលើផ្ទាំង10វិស័យជួងថ្មនិងវិស័យប្រេងតកតូននឹងរឿងជួងថ្មនិងប្រេងរុស្ស៊ីនេះគេត្រូវធ្វើកាយឲ្យបានលឿន ពលមន្តថ្ងៃខាងមុខត្រូវជាថ្ងៃដែលអឺរ៉ុបត្រូវជជែកគ្នាលើរឿងនេះនេះជាការចង់បានរបស់ខ្ញុំខ្ញុំយល់ថាគេមិនអាចទុកមិនដោយឲ្យទង្វើនេះកន្លងហួសបានទេគេត្រូវតែដាក់ទណ្ឌកម្មលើទង្វើដែលទើបកើតមាននិងអ្វីដែលកំពុងកើតមានពិសេសនៅទីក្រុង Mariupol គេត្រូវបញ្ជូនសារច្បាស់លាស់ថាគឺសេចក្តីថ្លៃថ្នូររួមរបស់យើងនិងដំណ lãi របស់យើងដែលយើងការពី il faut qu'on envoie très clairement le signal que aujourd'hui ce sont c'est notre dignité collective et c'est ce sont nos valeurs qu'on devons défendre. គណនីយើងផ្ដារពោលដែនអន្តរជាតិដោយនិយាយអំពីវិបត្តិសង្គ្រាមអ៊ុយក្រែនប្រតិកម្មនៅតែបន្តទម្លាក់មកជាបន្តបន្ទាប់ក្រោយការរុករកសាកសពជនស៊ីវិលអ៊ុយក្រែនក្រោយពីกองទ័ពរុស្ស៊ីដកថយចេញពីទីក្រុងប៊ូឆា។ ក្រុងដាយស្ថិតនៅខាងជើងរដ្ឋធានីគៀវហើយដាយស្ថិតក្រោមការកាន់កាប់របស់กองទัพរុស្ស៊ីចាប់តាំងពីក្រោយពេលដែលกองទัพរុស្ស៊ីចាប់ផ្ដើមចូលឈ្លានពានអ៊ុយក្រែនកាលពីថ្ងៃទី24ខែកុម្ភៈរូបភាពពីអ្នកថតរូបរបស់ទីភ្នាក់ងារព័ត៌មានអា AFP បានបានចូលទៅដល់ទីក្រុងប៊ូឆាដែលផ្ទាល់បង្ហាញឲ្យឃើញអំពីសាកសពនៅក្នុងសមលៀកបំពែស៊ីវិលដោយក្លះនៅក្នុងរន្ធដៅសាកសពរួមក្លះទៀតត្រូវគេទុកចោលនៅតាមផ្លូវដោយសាកសពក្លះថែមទាំងមានដៃជាប់ចំណងក៏មាន យោងត uh, ាមរដ្ឋអាញាសំទុយយោងតាមអាញាធរអ៊ុយក្រែនសាសស្បជនស៊ីវិលដែលគេរកឃើញនៅតាមតំបន់ជុំវិញរដ្ឋធានីគៀវមានរហូតដល់ទៅជាង400ហើយថានេះគ្រាន់តែជាចំនួនដែលគេតើបរកឃើញជាបឋមប៉ុណ្ណោះនៅក្នុងសារជាវីដេអូ វ៉ូឡូដើមយ៉េសេលែនស្គីបានចោទរុស្ស៊ីថាបានប្រព្រឹត្តអุกម្មសង្គ្រាមនិងប្រឡាយពូចសាហើយលោកប្រធាននាយកប្រតិបត្តិអ៊ុយក្រែនបានលើកឡើងថាស្ត្រីស្ត្រីជាម្ដាយរបស់ទីហានរុស្ស៊ីគួរតែមើលឃើញផ្ទាល់ភ្នែកនៅសាកសពជនស៊ីវិលនៅតាមតបន់ជុំវិញរតធេនីគីវយាងស្នាប្រសាទលោកយ៉េសេលែនស្គី ទិវានៅតាមផ្លូវនានាត្រូវបានកេះសម្លាប់ជនស៊ីវិលត្រូវរងទរណកម្មហើយត្រូវកេះសម្លាប់ចោលក្រុមមីនត្រូវកេះដាក់ពង្រាយនៅគ្រប់ទីកន្លែងហើយសូម្បីតែសាកសពខ្លះក៏មានបង្កប់មីនដែរខ្ញុំចង់អស្សត្រ័យគ្រប់រូបជាម្ដាយរបស់តាហានរុស្ស៊ីបានខូចសាកសពជនស៊ីវិលនៅវូឆានៅអេកពីននៅអូស្តូមែលតើពួកគេបានធ្វើអ្វីខុស បានជាត្រូវគេសម្រាប់បែបហ្នឹងបរិមាណអ្នកដែលត្រូវបានគេសម្រាប់ពេលកំពុងជិះកង់តាមផ្លូវតើបានធ្វើអ្វីខុសហេតអ្វីបានជាជនស៊ីវិលធម្មតាត្រូវគេធ្វើទរណកម្មរហូតដល់ស្លាប់ហេតអ្វីស្រ្តីត្រូវគេច្របាច់កស្លាប់ក្រវល់ត្រូវគេទីញផ្ដាច់ពីត្រជៀកត្រូវគេរំលោភហើយសម្រាប់មនុស្សចំពោះមុខគុនបែបហ្នឹងហេតអ្វីបានជាអ្នកខ្លះស្លាប់ទៅហើយសាកសព ក៏ត្រូវគេបំពេញបន្ថែមទៀតហេតអវ័យត្រូវបាក់រដ្ឋក្រោះគ្នពីលសាសបតាងប្រជាជននៅប៊ូឆានេះធ្វើខុសអវ័យហេតអវ័យបានជារុស្ស៊ីធ្វើដល់ថ្នាក់នឹងទៅលើអ្នកស្រុកប៊ូឆា បេកាំងរុស្ស៊ីវិញក្រសួងការបរទេសរុស្ស៊ីក៏ដូចជាវិមានក្រេមឡាំងបានចេញមុខបដិសេធយ៉ាងដាច់អាហង្ការថាកងទ័ពតបរុស្ស៊ីមិនបានធ្វើដោយការចោតប្រកានទាំងអស់នេះនោះទេហើយថែមថែមទាំងបានចោតត្រឡប់ទៅវិញថារូបភាពសាកសពជនស៊ីវិលទាំងអស់នេះគឺជាការប្រឌិតឡើងដោយអ៊ុយក្រែនហើយដំណាងរុស្ស៊ីនៅអង្គការសហប្រជាជាតិបានស្នើសុំឲ្យក្រុមប្រឹក្សាសន្តិសុខ ក៏ប្រជុំបន្ទាន់មួយនៅថ្ងៃច័ន្ទនេះដើម្បីជជែកអំពីរឿងនេះ ទូជាយ៉ាងណាបណ្ដាប្រមុខដឹកនាំប្រទេសជាច្រើនបានណូមគ្នាកៅទូរស៊ីចំពោះអ្វីដែលបានកើតឡើងនៅប៊ូឆាដោយខ្លះបានចាត់ទុកទង្វើនេះថាជាអุกម្មសង្គ្រាមខ្លះទៀតថាជាអุกម្មប្រឡាយពុះសាសហើយប្រមុខដឹកនាំខ្លះក្នុងនោះក៏រួមមានទាំងលោកអគ្គលេខាធិការអង្គការសហប្រជាជាតិផងបានទីមទីឲ្យមានការស៊ើបអង្កេតអាកិរិយាជាលក្ខណៈអន្តរជាតិទៅលើអุกម្មនៅប៊ូឆា នៅក្នុងពេលនេះយើងនឹងជួបផ្ទាល់ជាមួយមនបិស័យដើម្បីនិយាយលម្អិតអំពីលក្ខណៈខុសគ្នារវាងអ ுக ្រឹតកម្មសង្គ្រាមនិងអ ுக ្រឹតកម្មប្រឡាយពូចសះ ជ <us> ំន ्रिय សួរពិសីបាទជំន ्रिय សួរភិរៈពិសីដោយយើងបានដឹងហើយចាប់ពីល្ងាចថ្ងៃអាទិត្យម្សិលមិញអ៊ូយអ៊ូយក្រែនហ្នឹងគឺបានផ្សាយរូបភាពជាច្រើនដែលបង្ហាញពីការសម្លាប់រងាឬប្រជាជនស៊ីវិលអ៊ូយក្រែនហ្នឹងនៅក្នុងប៊ូឆាលោកប្រធាននាយកប្រដ័យអ៊ូយក្រែនបានចាត់ទុកអង្គភូមិនេះថាជាអង្គភូមិប្រឡាយពូចសាដែលកងទ័ពរុស្ស៊ីហ្នឹងបានធ្វើជាការចោតប្រកាន់មួយដែលមានលក្ខណៈធ្ងន់ធ្ងរខ្លាំងមែនទែនពិសីអាចារ្យបេធំបើយើងនិយាយក្នុងន័យច្បាប់តា តែទៅជានយមន័យនៃបាតឧក្រិដ្ឋប្រឡាយពូចសាសទៅពិស័យបានបាតភិរៈមិត្ត្រាទី2នៃសន្ធិសញ្ញាស្ដីអំពីឧក្រិដ្ឋកម្មប្រឡាយពូចសាសចុះនឹងឆ្នាំ1948បានឲ្យនយមន័យថាឧក្រិដ្ឋកម្មប្រឡាយពូចសាសគឺជាអំពើទាំងឡាយណាដែលធ្វើឡើងដោយចេតនាជាក់ច្បាស់ក្នុងគូលបំងកំតិច សម្រាប់ផ្ដាច់ពូជមួយផ្នែកឬក៏ទាំងស្រុងទៅលើក្រមជំនឿជាតិពូជអម្បូជាតិសាសនាមួយឬក៏ក្រមមនុស្សដែលកាន់សាសនាណាមួយដូច្នេះធាតផ្សំនៃឧក្រិតកម្មប লাই ពូជសាសនានេះគឺមាន2ជាចម្បងទី1គឺធាតផ្សំចិត្តសាសនិងទី2គឺធាតផ្សំសំភិរៈ ធៀបផ្សំចិត្តសាស្ត្រគឺសម្ដាយលើចេតនាពុតប្រកបរបស់អ្នកបងកកពូលគឺចេតនាគំតិកនិងសម្រាប់បដាច់ពូជទៅលើក្រុមជំនឿជាតិណាមួយនេះឯងចំណែកធៀបផ្សំទី2ដែលជាធៀបផ្សំសំភារៈគឺសេចក្តីសញ្ញាស្ដីអំពីអ ுக ្រិតកម្មបลายពូជសាបានកំណត់ចំនួន5ធំធំពូលគឺជាអំពើជាក់ស្ដែងទាំងឡាយដែលធ្វើឡើងក្នុងបំណងសម្រាប់បដាច់ពូជធ្វើទុកបុកម្នេញ ទ ਿਰ នកម្មលើរូបរាងកាយការជិះជួនបំបាក់សតិស្មារតីអត្តសញ្ញាណវប្បធម៌ប្រពៃណីក្នុងការរៀបរៀងការបង្កកំណត់ជាដាម្លៈអ្វីដែលពិបាកនៅក្នុងការបង្ហាញជាងគេភិរៈគឺធាតផ្សំចិត្តសាសព្រោះថាគេត្រូវតែបង្ហាញថាអ្នកធ្វើអំពើនេះមានចេតនាពិតប្រាកដនៅក្នុងការសម្ลับបដិបពីទៅលើក្រមជុនជាតិអណាមួយ ទ ույ លャងនៅក្នុងករណីយើងនេះគឺគេត្រូវតែបញ្ហាញថាភាគីរុស្ស៊ីមានចេតនាសម្ລັບដោយអិតឬមុខទៅលើប្រជាជនអ៊ុយក្រែនក្នុងបំណងបដិពូជជាតិសាសអ៊ុយក្រែនមិនថាទាំងស្រុងឬក៏មួយផ្នែកទេ។តែកត្តិនក្នុងករណីនៅទីក្រុងប៊ូឆានេះសម្រាប់ពេលនេះគឺការិយាល័យសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិបានលើកឡើងត្រឹមតែថាវាអាចមានអំពើឧក្រិតកម្មសង្គ្រាមធ្វើឡើងដោយกองតាប់រុស្ស៊ី បាទពិស័យតើវិខុសគ្នាដោយមួយដេចទៅរវាងឧក្រិតកម្មប្រឡាយពូចសាសនិងឧក្រិតកម្មសង្គ្រាមនោះបាទបាទភិរៈឧក្រិតកម្មសង្គ្រាមគឺជាអំពើកាប់សម្លាប់ដោយឥតរើសមុខមិនថាទៅលើប្រជាជនស៊ីវិលឬក៏ទិហ៊ានការធ្វើទ ිර នកម្មធនធ្ងរការធ្វើទុកបុកម្នេញការជម្លៀសបណ្ដេញប្រជាជនពីផ្ទះសំប aign ការបង្ខំឲ្យធ្វើកាសដោយបង្ខំការកំតិកលួចប្លន់ទ្រព្យសម្បត្តិឯកជននិងសាធារណៈជាដើមលាក់ ដែលបង្កឡើងដោយកងទ័ពមួយនៅលើដែនដីមួយទៀតដែលកងទ័ពនោះបានចូលទៅធ្វើសង្គ្រាម អ uh, bon uh, ឺនិយមន័យនេះគឺត្រូវបានកំណត់ជាលើកទីមួយនៅឆ្នាំ1945ដោយតុលាការពិសេស Nuremberg ដែលកាត់ទោសមេដឹកមេតបនិងអ្នកទទួលខុសត្រូវនៅក្នុងរបប Hitler Nazis ។អូក្រិតកម្មសង្គ្រាមត្រូវបានចាត់ទុកថាជាការបំពានយ៉ាងធ្ងន់ធ្ងរទៅលើសន្ធិសញ្ញាក្រុង Geneva ព្រមទាំងលក្ខណ្ឌតិកាទីក្រុង Rome ត្រង់មាត្រា8ដែលជាអតបតគ្រឹះនៃតុលាការព្រំមន្តអន្តរជាតិទីក្រុង La Haye ។ ដូចនេះពាក្យថាអุกរតកម្មសង្គ្រាមនេះគឺវាមិនពាក់ព័ន្ធនឹងចេតនាសម្រាប់បដិសពូចទៅលើជាតិសាសនាមួយដោយអุกរតកម្មបល័យពុះសាសន៍នោះទេអភិរិយវិស័យក្រោយការផ្សាយរូបភាពសាកសពមនុស្សដេកស្លាប់រាយប៉ៃតាមដងផ្លូវនិងរំដៅសាកសពរួមផងនៅក្នុងក្រុងប៊ូឆាប្រតិកម្មថ្កោលទុះរុស្ស៊ីនឹងគឺបានធ្លាក់មកជាបន្តបន្ទាប់ពីសហគមន៍អន្តរជាតិ លោកអគ្គលេខាធិការអង្គការសហប្រជាជាតិឯណោះវិញនឹងក៏បានសម្ដែងការតក់ slot ឲ្យជាខ្លាំងហើយលោកបានប្រកាសបើកការស៊ើបអង្កេតជាឯករាជមួយឲ្យតាមទៀតផងតើការស៊ើបអង្កេតឯករាជនេះអាចនឹងធ្វើតាមយន្តការណាដែរពិសីបាទបាទភារកតាមពិតទៅតែកទិននឹងឧបក្រឹតកម្មសង្គ្រាមនេះគឺទូឡាការព្រមតុរាអន្តរជាតិបានប្រកាសបើកការស៊ើបអង្កេតរួចហើយតាំងតើពីកងទ័ពរុស្ស៊ីបានចាប់ផ្ដើមចូលឈ្លានពានអ៊ុយក្រែនបានប្រហែលថ្ងៃម្លេះ ពូលគឺតាំងតែពីមិនទាន់មានតំណែងទៀត្តិនឹងក្រុងបូជានេះទៅទៀតសម្រាប់ពេលនេះយើងមិនទាន់ដឹងច្បាស់ទេថាតើការសើបអង្កេតអៃក្រិកដែលអង្គការសហប្រជាជាតិចង់សម្ដៅនោះគឺគេអាចធ្វើនៅក្រោមរូបភាពយុណកម្មបែបណាតើត្រូវធ្វើដូចដោយឡែកពីនីតិវិធីតុលាការព្រំទន្តរជាតិដែលបានចាប់ផ្ដើមរួចហើយនោះឬមួយក៏ធ្វើជាមួយគ្នា អឺយ៉ាងណាក៏ដោយចំណោទធំមួយទៀតនៅក្នុងនីតិវិធីតុលាការប្រមុខមន្តរាជជាតិគឺថារុស្ស៊ីបានដកខ្លួនចេញឈប់ទទួលស្គាល់អំណាចយុត្តាធិការនៃតុលាការនេះហើយតាំងតែពីឆ្នាំ2016ម្ល៉េះរីអាយអ៊ុយក្រែនវិញមិនមែនជាប្រទេសសមាជិកលក្ខន្តិកៈទីក្រុងរ៉ូមទេតែអ៊ុយក្រែនធ្លាប់បានប្រកាសទទួលស្គាល់អំណាចយុត្តាធិការនៃតុលាការប្រមុខមន្តរាជជាតិទីក្រុងឡាអេ ដូចនេះជំហានបន្ទាប់គឺថាចៅក្រមតឡការព្រំរដ្ឋជាតិត្រូវប្រកាសថាខ្លួនពិតជាមានអំណាចយុត្តាធិការដើម្បីស្វែងរកយុតិធ្ធស្ដីអំពីឧក្រិតកម្មសង្គ្រាមដែលកងទ័ពរុស្ស៊ីអាចបង្កនៅលើទឹកដីអ៊ុយក្រែនអឺយន្តការមួយទៀតដែលគេអាចធ្វើបានដែរគឺអង្គការសហប្រជាជាតិអាចប្រកាសបង្កើតអង្គជំនុំជម្រះពិសេសមួយតាក់ទិននឹងករណីអ៊ុយក្រែននេះ បើតាមទំលាប់កឡងមកដើម្បីអាចបង្កើតអង្គជំនុំជម្រះពិសេសមួយបានគឺទាល់តែឆ្លងកាត់ការបោះឆ្នោតនៅក្រុមប្រឹក្សាសន្តិសុខនៃអង្គការសហប្រជាជាតិតែដោយយើងដឹងហើយរុស្ស៊ីគឺជាសមាជិកនៃក្រុមប្រឹក្សាសន្តិសុខហើយមានសិទ្ធិវីតូតាមពីផងក៏ប៉ុន្តែបើក្នុងករណីរុស្ស៊ីបោះឆ្នោតវីតូបដិសេធមិនមិនអោយគេបង្កើតអង្គជំនុំជម្រះពិសេសនេះឬក៏មិនអោយគេបង្កើតគណៈកម្មការស៊ើបអង្កេតអន្តរជាតិមួយ gobi act ធ្វើឲ្យពិភពលោកកាន់តែសង្ស័យរុស្ស៊ីកាន់តែខ្លាំងទៅវិញទេ។អើតែកិននឹងករណីនៅប៊ូឆាសម្រាប់ពេលនេះអង្គការសហវិទ្យាជាតិបានលើកឡើងថាវាអាចមានអุกម្មកម្មសង្គ្រាមដូច្នេះការងារចាំបាច់បំផុតនៅពេលនេះគឺត្រូវប្រមូលភ័ស្តុតាងការពីភ័ស្តុតាងទាំងអស់នៅលើទីតាំងផ្ទាល់តែម្ដងការងារនេះគឺចាំបាច់ត្រូវតែពីនិត្យធ្វើកោសលវិច័យលើសាកសពដើម្បីរកមូលហេតុនៃការស្លាប់ ក្នុងករណីដែលក្រមការងារសើបអង្កេតរបស់អង្គការសាជីវជីវិតទៅថ្ងៃមុខទៅសន្និដ្ឋានថាពិតជាមានអំពើអុក្រិតកម្មបល័យពុះសះពិតមែននោះ នោះមានន័យថាគេមិនខ្វល់ថារុស៊ីទទួលស្គាល់ឬមិនទទួលស្គាល់លក្ខន្តិកៈទីក្រុងរូមទេឲ្យព្រះព្រោះថាអ ுக ្រិតកម្មបល័យពុះសាសគឺជាអំពើបំភៀននិងច្បាប់អន្តរជាតិដ៏ធ្ងន់បំផុតដែលគ្មាននរណាអាចប្រកាយបានទេនេះគឺជាគោលការណ៍យុត្តិសាសសម្រាប់ដោយតុលាការព្រំមិនតរជាតិទីក្រុងរ៉ាអេ នៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃក្នុងរយៈ3នេះมองពិសេសនឹងចូលខ្លួនមកនិយាយលំអិតអំពីលក្ខណៈខុសគ្នារវាងឧបក្រឹតកម្មសង្គ្រាមនិងឧបក្រឹតកម្មប្រឡាយពូចាសជំរាបសួរពិសេសបាទជំរាបសួរភិរៈពិសេសដូចយើងបានដឹងហើយចាប់ពីល្ងាចថ្ងៃអាទិត្យម្សិលមិញអ៊ុយក្រែនបានផ្សព្វផ្សាយរូបភាពជាច្រើនដែលបង្ហាញពីការសម្លាប់រងគ iel ឬប្រជាជន Civil អ៊ុយក្រែននៅក្រុងប៊ូឆា លោកប្រធាននាយត្បិតអ៊ុយក្រែនបានចាត់ទុកអង្គនេះថាជាអង្គប្រឡាយពូចសះដែលកងទ័ពរុស្ស៊ីបានធ្វើជាការចោតប្រក annt ធ្ងន់ធ្ងរខ្លាំងណាស់វិស័យអាចបถามបាននាយក្នុងនៃច្បាប់តាអវ័យទៅជានីតិយមន័យនៃបាត់អ៊ុក្រិតប្រឡាយពូចសះនោះបានប័ត្រភិរៈមិត្តាទី2នៃសន្ធិសញ្ញាស្ដីអំពីអ៊ុក្រិតកម្មប្រឡាយពូចសះចុះនឹងឆ្នាំ1948 បានឲ្យនិយមន័យថាអุกរតកម្មប្រឡាយពុយសាសគឺជាអំពើទាំង lain ណាដែលធ្វើឡើងដោយចេតនាជាក់ច្បាស់ក្នុងគូលបំងកំតិកសំឡាប់បដាច់ពូជមួយផ្នែកឬក៏ទាំងស្រុងទៅលើក្រមជុនជាតិពូជអម្បូជាតិសាសនាមួយឬក៏ក្រមមនុស្សដែលកាន់សាសនាណាមួយដូច្នេះធាតផ្សំនៃអุกរតកម្មប្រឡាយពុយសាសនេះគឺមាន2ជាចម្បងទី1គឺធាតផ្សំចិត្តសាសនិងទី2គឺធាតផ្សំសំភិរៈ ធៀបផ្សំចិត្តសាស្ត្រគឺសម្ដៅលើចេតនាពុតប្រកបរបស់អ្នកបងកកពូលគឺចេតនាគំតិកនិងសម្រាប់បដាច់ពូជទៅលើក្រុមជំនឿជាណាមួយនេះឯងចំណែកធៀបផ្សំទី2ដែលជាធៀបផ្សំសំភារៈគឺសេចក្តីសញ្ញាស្ដីអំពីអ ுக ្រិតកម្មបลายពូជស្រះបានកំណត់ចំនួន5ធំធំពូលគឺជាអំពើជាក់ស្ដែងទាំងឡាយដែលធ្វើឡើងក្នុងបំណងសម្រាប់បដាច់ពូជធ្វើទុកបុកម្នេញ ទ ਿਰ នកម្មលើរូបរាងកាយការជិះជាន់បំបាក់សតិស្មារតីអត្តសញ្ញាណវប្បធម៌ប្រពៃណីក្នុងការរៀបរៀងការបង្កកំណើតជាដើមឡែកអ្វីដែលពិបាកនៅក្នុងការបង្ហាញជាងគេភិរៈគឺធៀបផ្សំចិត្តសាសព្រោះថាគេត្រូវតែបង្ហាញថាអ្នកធ្វើអំពើនេះមានចេតនាពិតប្រាកដនៅក្នុងការសម្ลับបដិបពីទៅលើក្រុមជួនជាតិអាណាមួយ ទ ույ យ៉ាននៅក្នុងករណីយើងនេះគឺគេត្រូវតែបញ្បង្ហាញថាភ្នាក់ងាររុស្ស៊ីមានចេតនាសម្ລັບដោយអិតរើសមុខទៅលើប្រជាជនអ៊ុយក្រែនក្នុងបំណងផ្ដាច់ពូជជាតិសាសន៍អ៊ុយក្រែនមិនថាទាំងស្រុងឬក៏មួយផ្នែកទេ។តែកត្តិនក្នុងករណីនៅទីក្រុងប៊ូឆានេះសម្រាប់ពេលនេះគឺការិយាល័យសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិ បានលើកឡើងត្រឹមតែថាវាអាចមានអំពើអ ுக ្រិតកម្មសង្គ្រាមធ្វើឡើងដោយកងទ័ពរុស្ស៊ីតើវាខុសគ្នាដោយមួយដេចទៅរវាងអ ுக ្រិតកម្មប្រឡាយពុបសានិងអ ுக ្រិតកម្មសង្គ្រាមនោះវិស័យបាទភារៈអ ுக ្រិតកម្មសង្គ្រាមគឺជាអំពើកាប់សម្លាប់ដោយឥតរើសមុខមិនថាទៅលើប្រជាជនស៊ីវិលឬក៏ទិហានការធ្វើទ ිර នកម្មធនធ្ងរការធ្វើទុកបុកម្នេញការជម្លៀសបណ្ដេញប្រជាជនពីផ្ទះសំប aign ការបង្ខំឲ្យធ្វើកាសដោយបង្ខំការកំទេចលួច pl ្លានទ្រព្យ សម្បត្តិឯកជនក្នុងសាធារណៈជាដ ாம் ឡាក់ដែលបងកកឡើងដោយกองตบមួយនៅលើដែនដីមួយទៀត ដែលកងទ័ពនោះបានចូលទៅធ្វើសង្គ្រាមអឺនយោបាយនេះគឺត្រូវបានកំណត់ជាលើកទី1នៅឆ្នាំ1945ដោយតុលាការពិសេសណូរ៉ាំប៊ែដែលគេកាត់ទោសមេដឹកមេទ័ពនិងអ្នកទទួលខុសត្រូវនៃរបបអ៊ីតលានអាស៊ីសឧក្រិដ្ឋកម្មសង្គ្រាមត្រូវបានចាត់ទុកថាជាការបំពានយ៉ាងធ្ងន់ធ្ងរទៅលើសន្ធិសញ្ញាក្រុងហ្សឺណែវព្រមទាំងលក្ខន្ធិកៈទីក្រុងរ៉ូមត្រង់មាត្រា8ដែលជាអត្តបទគ្រឹះនៃតុលាការប្រំមទ័នអន្តរជាតិទីក្រុងឡាអេ ដូច uhm ន <style> <talks> េះពាក្យថាឧក្រិតកម្មសង្គ្រាមនេះគឺវាមិនពាក់ព័ន្ធនឹងចេតនាសម្រាប់បដិសព្វពូជទៅលើជាសាសនាមួយដោយឧក្រិតកម្មបល័យពូជសាសន៍នោះទេអភិរិយ៍ក្រោយការផ្សាយរូបភាពសាកសពមនុស្សដេកស្លាប់រាយបាយតាមផ្លូវនិងរំដៅសាកសពរួមផងនៅក្នុងក្រុងប៊ូឆាប្រតិកម្មថ្កោលទូររុស៊ីបានធ្លាក់មកជាបន្តបន្ទាប់ពីសហគមន៍អន្តរជាតិ លោកអាកេលិកハទីកាអង្ការសហប្រជាជាតិបានសម្ដែងការតក់ស្លុតជាខ្លាំងហើយលោកបានប្រកាសបើកការស៊ើបអង្កេតអង្គការអន្តរជាតិមួយថែមទៀតផងពិសេសតើការស៊ើបអង្កេតអង្គការអន្តរជាតិនេះគេអាចធ្វើតាមយន្តការណាដែរពិសេស?បាទភិរៈតាមពតទៅតែកទិននឹងឧបក្រឹតកម្មសង្គ្រាមនេះគឺតុលាការប្រមុខតរជាតិបានប្រកាសបើកការស៊ើបអង្កេតរួចហើយតាំងតើពីកងទ័ពរុស្ស៊ីបានចាប់ផ្ដើមជួញឈ្លានពានអ៊ុយក្រែនបានប្រមាណថ្ងៃម្ល៉េះ។ ពូលគឺតាំងតែពីមិនទាន់មានតំណែងទៀត្តិនឹងក្រុងបូជានេះទៅទៀតសម្រាប់ពេលនេះយើងមិនទាន់ដឹងច្បាស់ទេថាតើការសឺបអង្គេតអៃក្រិកដែលអង្គការសហប្រជាជាតិចង់សម្ដៅនោះគឺគេអាចធ្វើនៅក្រោមរូបភាពយុណាកាបែបណាតើត្រូវធ្វើដូចដោយឡែកពីនីតិវិធីតុលាការព្រំទន្តរជាតិដែលបានចាប់ផ្ដើមរួចហើយនោះឬមួយក៏ធ្វើជាមួយគ្នា អឺយ៉ាងណាក៏ដោយចំណោទធំមួយទៀតនៅក្នុងនីតិវិធីតុលាការប្រមុខមន្តរាជជាតិគឺថារុស្ស៊ីបានដកខ្លួនចេញឈប់ទទួលស្គាល់អំណាចយុត្តាធិការនៃតុលាការនេះហើយតាំងតែពីឆ្នាំ2016ម្ល៉េះរីអាយអ៊ុយក្រែនវិញមិនមែនជាប្រទេសសមាជិកលក្ខន្តិកៈទីក្រុងរ៉ូមទេតើអ៊ុយក្រែនធ្លាប់បានប្រកាសទទួលស្គាល់អំណាចយុត្តាធិការនៃតុលាការប្រមុខមន្តរាជជាតិទីក្រុងឡាអេ ដូចនេះជំហានបន្ទាប់គឺថាចៅក្រមតឡការព្រំមន្តរជាតិត្រូវប្រកាសថាខ្លួនពិតជាមានអំណាចយុត្តាធិការដើម្បីស្វែងយរកយុតិធធស្ដីអំពីអ ுக ្រឹតកម្មសង្គ្រាមដែលកងទ័ពរុស្ស៊ីអាចបង្កនៅលើទឹកដីអ៊ុយក្រែនអឺយន្តការមួយទៀតដែលគេអាចធ្វើបានដែរគឺអង្គការសហប្រជាជាតិអាចប្រកាសបង្កើតអង្គជំនុំជម្រះពិសេសមួយតាក់ទិននឹងករណីអ៊ុយក្រែននេះ បើតាមទំលាប់កឡងមកដើម្បីអាចបង្កើតអង្គជំនុំជម្រះពិសេសមួយបានគឺទាល់តែឆ្លងកាត់ការបោះឆ្នោតនៅក្រុមប្រក្សាសន្តិសុខនៃអង្គការសហប្រជាជាតិតែដោយយើងដឹងហើយរុស្ស៊ីគឺជាសមាជិកនៃក្រុមប្រក្សាសន្តិសុខហើយមានសិទ្ធិវីតូតាមទៀតផងក៏ប៉ុន្តែបើក្នុងករណីរុស្ស៊ីបោះឆ្នោតវីតូបដិសេធមិនមិនអោយគេបង្កើតអង្គជំនុំជម្រះពិសេសនេះឬក៏មិនអោយគេបង្កើតគណៈកម្មការស៊ើបអង្កេតអន្តរជាតិមួយ Gooby Act ធ្វើឲ្យពិភពលោកកាន់តែសង្ស័យរុស្ស៊ីកាន់តែខ្លាំងទៅវិញទេ។អើតែកត្តិនឹងករណីនៅប៊ូតឆាសម្រាប់ពេលនេះអង្គការសហវិទ្យាជាតិបានលើកឡើងថាវាអាចមានអุกម្មកម្មសង្គ្រាមដូច្នេះការងារចាំបាច់បំផុតនៅពេលនេះគឺត្រូវប្រមូលភ័ស្តុតាងការពីភ័ស្តុតាងទាំងអស់នៅលើទីតាំងផ្ទាល់តែម្ដងការងារនេះគឺចាំបាច់ត្រូវតែពីនិត្យធ្វើកោសលវិច័យលើសាកសពដើម្បីរកមូលហេតុនៃការស្លាប់ ក្នុងករណីដែលក្រមការងារសើបអង្កេតរបស់អង្គការសហវិជ្ជាជីវៈទៅថ្ងៃមុខទៅសន្និដ្ឋានថាពិតជាមានអំពើឧក្រិដ្ឋកម្មបល័យបុរស អើពុតមែននោះនោះមានន័យថាគេមិនខ្វល់ថារុស្ស៊ីទទួលស្គាល់ឬមិនទទួលស្គាល់លក្ខន្តិកៈទីក្រុងរ៉ូមទេឲ្យព្រះព្រោះថាអ ுக ្រិតកម្មបល័យពុយសាគឺជាអង្គើបំពេញនឹងច្បាប់អន្តរជាតិដ៏ធ្ងន់បំផុតដែលគ្មាននរណាអាចប្រកាយបានទេនេះគឺជាគោលការណ៍យុត្តិសាសសម្រាប់ដោយទូឡាការព្រំអន្តរជាតិទីក្រុងឡាអេរុស្ស៊ីកាលពីថ្ងៃទី3ខែមេសាឆ្នាំ2022បានបដិសេធការចាប់ប្រកាសរបស់អ៊ុយក្រែន ដែលថាខ្លួនបានសម្លាប់ជនស៊ីវិលនៅទីក្រុងប៊ូឆាប្រទេសអ៊ុយក្រែនជាតំបន់ដែលកងកម្លាំងប្រទេសអ៊ុយក្រែនទើបបណ្ដាមបានពីកងតបរបស់ទីក្រុងមូស្គូកាលពីពេលថ្មីថ្មីនេះតាមបដិសន្ននេះក្រុមមានការចុបផ្សាយយ៉ាងប្រងព្រិតពីតង្វើខូខារបស់កងតបរុស្ស៊ីលុះជនស៊ីវិលរហូតថាថាជាអ ுக តកម្មសង្គ្រាមតែរុស្ស៊ីចាត់ទុកថានេះគឺជាឆាល់ខោនថ្មីមួយទៀតដែលលោកខាំងលេកបានប្រเดតដើម្បីដាក់បន្ទុកមកលើខ្លួនតែប៉ុណ្ណោះរីកាប៉ូដាមីននេះជូនដោយអ៊ុនសុកឡា រ <mí> ុស្ស៊ីតាមរយៈរដ្ឋមន្ត្រីក្រសួងការបរទេសបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយនៅថ្ងៃទី3ខែ মে សាឆ្នាំ2022ថាអំឡុងពេលដែលជំរោតរបស់ជនស៊ីវិលនៅប៊ូឆាក្បែរទីក្រុងគីវប្រទេសអ៊ុយក្រែនស្ថិតក្រោមការគ្រប់គ្រងរបស់กองកម្លាំងយោធារុស្ស៊ីគឺពុំមានអ្នកស្រុកណាម្នាក់បានរងរបួសនៅក្នុងអំពើហិង្សាណាមួយនោះទេ ចំណែករូបភាពក្នុងវីដេអូនៃសាកសពនៅពាសពេញផ្លូវនៅទីក្រុងប៊ូឆាជាផលិតកម្មថ្មីមួយទៀតនៅក្នុងរបបទីក្រុងគីវសម្រាប់ប្រព័ន្ធផ្សព្វផ្សាយលោកខាងលិច នៅក្នុងសេចក្តីថ្លែងការណ៍ដដដែលបានបកស្រាយទីថាអង្គភិបយុធារុស្សីបានដកខ្លួនចេញពីប៊ូឆានៅថ្ងៃទី30ខែមីនាឆ្នាំ2022ហើយនៅថ្ងៃបន្ទាប់គឺថ្ងៃទី31ខែមីនាអភិបាលក្រុងប៊ូឆាលោកអេណាតូលី فيد រ៉ុកបានបញ្ជាក់តាមរយៈវីដេអូថាគ្មានយុធារុស្សីមានវត្តមាននៅក្នុងទីក្រុងនេះទៀតទេក៏ប៉ុន្តែក្នុងពេលដំណាលគ្នាអភិបាលក្រុងរូបនេះមិនបានបញ្ជាក់ថាមានស្រុកណា ម្នាក់ត្រូវបានគេបាញ់សម្លាប់ដោយមនុស្សមុខនៅតាមដងផ្លូវដែលចងដៃចងជើងនោះទេអ្វីដែលចម្លែករូបភាពស្បស្ខ្សែពីសោកនីដកម្មដែលហើថាជាផុសតាំងនៃឧក្រិតកម្មនៅបូជាស្រាប់តែបង្ហាញនៅថ្ងៃទី4ក្រៅរុស៊ីដកកងទ័ពចេញនឹងនៅពេលដែលមន្ត្រីនៃសេវាសន្តិសុខអ៊ុយក្រែននិងអ្នកតំណាងទូតអ៊ុយក្រែនបានមកដល់ទីក្រុងនេះ ដូចនេះបណ្ដុំរូបភាពនិងវីដេអូពីបុជាជាការ ريب ចំសម្ដែងមួយទៀតដោយរបបទីក្រុងគ িউ សម្រាប់ប្រព័ន្ធផ្សព្វផ្សាយលោកខាងលិច ការចាញ់មកបដិសេធរបស់រុស្ស៊ីយ៉ាងដូចនេះបន្ទាប់ពីអភិបាលក្រុងប៊ូឆាបាននិយាយថាប្រជាជន300នាក់ត្រូវបានសម្ ldap ដោយกองទ័ពរុស្ស៊ីអ៊ុយក្រែនថាមានសាកសពជាងហួចណា57នាក់ត្រូវបានរកឃើញកប់នៅក្នុងរណ្ដៅដុតមួយអ្នកនាំពាក្យប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានថ្លែងប្រាប់ទូរទស្សន៍ BBC ថាព្រឹត្តិការណ៍នេះមើលទៅដូចជាអุกម្មសង្គ្រាមលោកថាយើងបានរកឃើញភ្នៅដុតមួយយើងបានរកឃើញ មនុស្សដែលដៃនឹងជើងរបស់ពួកគីបានជាប់ចំណងហើយជាមួយនឹងស្នាមរនក្របកំភ្លើងបាញ់ចំក្បាលផ្នែកខាងក្រៅរបស់ពួកគីពួកគេច្បាស់ជាជនស៊ីវិលហើយពួកគេត្រូវបានប្រហារជីវិតបណ្ដាប្រទេសលោកខាងលិចឥឡូវនេះកំពុងតែរៀបចំបញ្ចេញទស្សនកម្មបន្តថែមទៀតលើប្រទេសរុស្ស៊ីចេញការឆ្លើយតបទៅនឹងការសម្លាប់រង្គាលនេះ ជាការពិតអង្គលីនឹងបារាំងបាននិយាយថាពួកគេក៏នឹងគាំទ្រការស៊ើបអង្កេតរបស់តុលាការអន្តរជាតិផងដែរ យ៉ាងណាមិញដើម្បីបញ្ជាក់ពិភពស្អាតស្អំរបស់ខ្លួនរុស្ស៊ីដែលជាសមាជិកអាចិនត្រៃមួយរូបនៅក្នុងចំណោម15ប្រទេសនៅក្នុងក្រមព្រឹក្សាសន្តិសុខនៃអង្គការសហប្រជាជាតិកំពុងធ្វើសម្瑙ទៀមទីឲ្យបើកសមីប្រជុំបន្តក្នុងក្រមព្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនៅថ្ងៃច័ន្ទទី4ខែមេសាឆ្នាំ2022នេះ ការជជែកវែកញែកពីສະຫຼ āk ສະណໍາສົງຄ ්‍ර າມນີ້បានកើតឡើងក្រោយລຸຊີបົດບັນຈອບປະຕິບັດການយុທະនៅតំបន់ຈຸ້ມវិញទីក្រុងនឹងទឹកជាតិនេះហើយមានໂດຍជា IPin บูชา Gostomel នឹងតំបន់ក្រុងກິວແທງມູລត្រບານອຸຍເຄຣນໂຈມមកគ្រប់ក្រົງទាំងຊົງນີ້បຕາມການບັນຈឹកປີອະນຸລັດມົນຕ្រីការປີជាតិອຸຍເຄຣນລູກស្រី ganna maliya ໃນថ្ងៃທີ2ខែមេសາឆ្នាំ2022 ទីក្រុងទាំងបីថឹតនៅភៀកពីជាប់នៅទីក្រុងគីវបានរងនឹងការបំផ្លិចបំផ្លាញយ៉ាងធ្ងន់ធ្ងរចាប់តាំងពីរុស្ស៊ីឈ្លានពានអ៊ុយក្រែននៅថ្ងៃទី24ខែកុម្ភៈឆ្នាំ2022បន្ទាប់ពីដកថយចេញពីដំបងទីនេះបើតាមអ៊ុយក្រែនថារុស្ស៊ីកំពុងតែពង្រឹងប្រតិបត្តិការយោធានៅភាគខាងកើតនិងភាគខាងត្បូងនៃប្រទេសអ៊ុយក្រែនវិញម្ដង